បាទសួស្តីបងប្អូនបាទថ្ងៃនេះគឺខ្ញុំនឹងបង្ហាញចែករំលែកទាក់ទងទៅលើការជួសជុលម៉ាស៊ីនបោកខោអាវ Panasonic ដែលវាចេញ error code E3 E3 error code E3 បងប្អូនឃើញលូតក្លឹបឡើយទេបាទអញ្ចឹងមានន័យថាវា error code វាមានបញ្ហាអ្វីបាទខ្ញុំចុច off on ចុចបើកវិញហើយខ្ញុំចុចខ្ញុំធ្វើតេស្តមើលថាបាទចុចខ្ញុំដាក់តែលេខ1ឆាប់ចប់បាទអញ្ចឹងខ្ញុំ start បងប្អូនចាំមើលតើការធ្វើទុកឲ្យវាយ៉ាងម៉េចអញ្ចឹងប្រព័ន្ធទឹកវាដំណើរការធម្មតាបងប្អូនណាគេគឺដាក់ទឹកធម្មតាពេលដល់ផុតធ្លាក់ទឹកគឺចាប់ដើមម៉ូទ័រធ្វើការបាទវាពេលដែលវាដល់នាទីវាត្រូវឲ្យម៉ូទ័រដំណើរការវាចាប់ដើមចាញ់ error code នេះបងប្អូនអូកដោម៉ងបងប្អូនអញ្ចឹងបានអញ្ចឹងបងប្អូនអើយបាទបាទកាត់អស់លេងហ្មងចូលកាន់ស៊ីដល់នេះទៀតបាទអញ្ចឹងយើងឃើញជាក់ស្ដែងតែម្ដងបងប្អូនពេលដែលយើងឃើញអញ្ចឹងអត់មានបាក់សម្រាប់ជួសជុលឯកសារយើងឃើញឡើងដាច់ណាបាទយើងតោចប់នេះឡើងវិញណាគេហ្នឹងតាក់ទងទៅលើប្រព័ន្ធសុវត្ថិភាពបងប្អូនបាទនេះប្រព័ន្ធសុវត្ថិភាពបងប្អូនពេលដែលបងប្អូនហើយដាក់សម្លៀកបំពាក់បងប្អូនអត់គ្របទេវាអត់ដើរទេណាម៉ាស៊ីនបាទអញ្ចឹងពេលវាយើងដាក់សម្លៀកបំពាក់ចូលឃើញកុងតាក់ឡើយនេះវាឃើញវាកាប់ជាប់គ្នាដែរណាឃើញវាលើកឡើងលើអញ្ចឹងមានន័យថាម៉ាស៊ីនរបស់យើងបានបិទត្រឹមត្រូវអាហ្នឹងសុវត្ថិភាពបាទយើងប្រើរបស់ល្អវាមានប្រព័ន្ធសុវត្ថិភាពបែបហ្នឹងបងប្អូនសេរីថ្មីគឺមានបើសេរីចាត់មានទេបងប្អូនបាត់បើមិនឲ្យដាក់ចេះក៏វានៅដើរដែរបាទសម្រាប់ពួកសេរីថ្មីនេះពេលយើងតម្លាក់ចឹងចូលហើយវាដើរបាទវាមានប្រព័ន្ធមួយទៀតប្រព័ន្ធទប់លំនឹងបាទពេលដែលយើងតម្លាក់ហ្នឹងវាអត់តម្លាក់ទៅភឹងហ្មងទេឃើញវាស្រួលបាទពេលវាដល់ហើយវាបានមានកុងតាក់វាអញ្ចឹងវាបញ្ជាឲ្យទៅសញ្ញាទៅលើផ្ទាំងបតវាណាគូក្បាលវាបាទវាបញ្ជាឲ្យគូក្បាលវាប្រាប់ថាយើងបានប្រើប្រាស់ម៉ាស៊ីនបោកអាវនេះត្រឹមត្រូវហើយនេះកុងតាក់យើងចឹងអត់មានអីបាក់ទេបងប្អូនណាដោយសារតែយើងឃើញថ្មីអត់បាក់ជួសជុលបតគ្រឿងអេឡិចត្រូនិកផ្សេងនេះបាទបងប្អូនឃើញកដោចូលកាត់ជាវាដាច់សាច់លើបាទយើងតោះហើយប្រើមិនបានទេអត់មានអីបាក់ទេបងប្អូនចឹងបងប្អូនទុកដាក់ម៉ាស៊ីនបោកអាវឲ្យបានត្រឹមត្រូវបងប្អូនណាកុំឲ្យពិបាកហៅជាងបាទខាតថវិកាបងប្អូនណាបងប្អូនបាទអញ្ចឹងអានោះគឺជាមិនដឹងការពារមិនដែរបងប្អូនគាត់កដោវាចូលកាត់ទេបាទអញ្ចឹងខ្ញុំតរួចខ្ញុំបង្ហាញឲ្យបងប្អូនអរគ្នាម្ដងទៀតតាមដំណើរការយ៉ាងម៉េចបាទខ្ញុំតបាទពេលដែលយើងតរួចហើយបងប្អូនឃើញទេយើងតរួចហើយបាទអញ្ចឹងយើងមានយើងយកស្គុតមកយកមករុំបាទអញ្ចឹងយើងប្រឡោះតូចនេះយើងយកស្គុតរុំមិនកើតបងប្អូនឃើញស្គុតយើងម្ដុំធំអញ្ចឹងយើងស្នៃកាត់យើងកាត់សាច់ភ្លើងបន្តិចមកយើងរុំអញ្ចឹងយើងរុំធ្វើម្ដុំតូចអញ្ចឹងមកបាទយើងស្នៃដើម្បីយើងដាក់ប្រឡោះតូចទៅបានបាទយើងស្នៃវាម្ដុំមកតូចអញ្ចឹងមកយើងយកទៅរុំណាបងប្អូនយើងយកសូករុំទៅវាស្រួលបងប្អូនបាទយើងយកមករុំមកបាទយើងរុំរួចហើយបងប្អូនណាយើងរុំបែបហ្នឹងមកបាទអញ្ចឹងយើងចាប់ចូលវិញបាទអញ្ចឹងនេះគឺជាប្រព័ន្ធនៃប្រព័ន្ធសញ្ញាប្រព័ន្ធសញ្ញា sensor វានេះ sensor នេះសម្រាប់ចាប់សញ្ញាពេលដែលយើងដឹកធុងទៅវាដឹងទៀតណាអានេះសញ្ញាដែលវាតម្លាក់ពេលដែលចុងធុងក្រោបវាបិទចិត្តឈឹងបានវាម៉ាស៊ីនដំណើរការអញ្ចឹងគឺប្រព័ន្ធសុវត្ថិភាពរបស់ទូបកខៅគឺបែបហ្នឹងណាបើបងប្អូនប្រើរបស់មិនល្អវាបង្កជាគ្រោះថ្នាក់អញ្ចឹងវាមានប្រព័ន្ធសុវត្ថិភាពបែបហ្នឹងថាក្មេងលូកដៃលូកអីគឺវាអត់បានទេណាព្រោះវាមានប្រព័ន្ធការពាររួចហើយណាពេលដែលធុងវាហើបមាត់បន្តិចsensor វាចាប់បានអញ្ចឹងទូហ្នឹងវាឈប់ដំណើរការបាទមួយទៀតវាមានប្រព័ន្ធ sensor មួយទៀតឧទាហរណ៍ថាធុងហ្នឹងពេលដែលយើងអត់នៅផ្ទះយើងបោកចូលអញ្ចឹងខោអាវរបស់យើងហ្នឹងវាដាក់ទៅវាអត់ស្មើសាច់វានាំមកជាហៀងអញ្ចឹងវាឃ្លោងណាបងប្អូនអញ្ចឹងអានេះអាដុំក្នុងនេះវាឃ្លោងពេលដែលវាឃ្លោងទៅវាមាន sensor មួយទៀត sensor ដូចគ្នាវាចាប់សញ្ញា sensor ហ្នឹងនៅខាងក្នុងมันមានណាបងប្អូនអញ្ចឹងវាចាប់សញ្ញាអញ្ចឹងវាអត់មានអុយម៉ាស៊ីនហ្នឹងបោកទេណាអញ្ចឹងវាទប់ដំណឹងជាប់វិញពេលហ្នឹងហើយបានជាវាតម្លាក់ទឹកម្សាទៀតបានវាដំណើរការម្ដងទៀតវាដំណើរការម្ដងទៀតបានវាបញ្ចេញម៉ូទ័រសម្រាប់ពូទឹកក្នុងអញ្ចឹងម៉ូទ័រក្នុងបាទអញ្ចឹងប្រព័ន្ធសុវត្ថិភាពវាច្រើនណាបងប្អូនយកទិញ model Panasonic នេះគឺល្អហើយណាបាទអញ្ចឹងខ្ញុំពេលដែលខ្ញុំដោះដាក់រួចខ្ញុំបង្ហាញបងប្អូនទៀតណែបងប្អូនអញ្ចឹងពេលដែលយើងដាក់ចូលយើងតខ្សែភ្លើងរួចហើយបងប្អូនអញ្ចឹងដៃជាងម៉ាស៊ីនត្រជាក់ឬក៏ជាងអេឡិចត្រូនិកទាំងអស់គ្នាបងប្អូនដៃថ្មីហ្នឹងគឺបងប្អូនត្រូវតែស្វែងយល់ថាពេលដែលយើងដាក់ចូលហើយយើងកុំទាន់
ចាប់ខ្ចៅចាប់អីសិនណាយើងធ្វើតេស្តសិនថាវាដើរដំណើរការយ៉ាងម៉េចហើយណាយើងជាងត្រូវតែដឹងតិចនិចកុំបញ្ញាប់ដាក់ខ្ចៅចូលពេលដែលអត់ដើរបាទដោះវិញណាអញ្ចឹងយើងចុចបើកមិនសិនមកអញ្ចឹងវាមានស្អីអញ្ចឹងយើងកុំគិតឲ្យតែវាដើរមកមុខងារណាវាទៅទាំងអស់ហើយណាអញ្ចឹងខ្ញុំដាក់នីតិតិចដើម្បីឲ្យឆាប់ណាបងប្អូនខ្ញុំដាក់នេះដាក់កំណត់ពីប៉ុណ្ណឹងបាទអញ្ចឹងយើងចុច start តើវាដំណើរការយ៉ាងម៉េចបាទផ្លែទឹកខ្ញុំចាប់តាមផ្លែទឹកហើយតាមមើលនេះបាទអញ្ចឹងយើងបាច់តន់ចាប់ចូលយើងធ្វើតេស្តសិនបាទបងប្អូនទាំងអស់គ្នាបាទយើងចាប់ចូលធ្វើតេស្តទាំងអស់គ្នាមើលសិនបាទនេះដល់ដំណើរការហើយខ្ញុំកុំឲ្យខាតពេកណាខ្ញុំចុចកន្លែង speak យកមកបាទខ្ញុំចុច on me stop សិនបាទតោះមកខ្ញុំចុចបើកវិញតោះមកខ្ញុំចុចកន្លែង roll ឡើងពូតណាបាទដាក់មួយ second មកហើយបញ្ញាប់ណាបងប្អូនអញ្ចឹងខ្ញុំចុច start បាទអញ្ចឹងពេលដែលយើងចុច start វាថតទម្លាក់ទឹកណាបងប្អូនវាទម្លាក់ទឹកចេញណាពេលវាចេញទឹកអត់យើងរៀបចំទៅយកបែបហ្នឹងមកវាចេញទឹកបាទពេលដែលចេញទឹកមកតិចពេលដែលវាអស់ទឹកវាចាប់ដល់ពេលដែលវាអស់ទឹកវាចាប់ដល់ពូតដែរបាទឃើញបងប្អូនទេបាទដើរហើយបងប្អូនបាទចិត្តឲ្យច្រើនទេដើរអញ្ចឹងព្រោះថាខ្ញុំបង្ហាញមិញថាប្រព័ន្ធសុវត្ថិភាពវាចាប់សញ្ញាបានដោយសារតែកដោវាកាត់ខ្សែភ្លើងតែនេះវាកាត់ទៅវាគិតថាម៉ាស៊ីននឹងពងបើកមានថាគម្របនេះពងបើកបាទអញ្ចឹងឧទាហរណ៍ខ្ញុំពេលក្មេងលេងឬក៏ក្មេងតូចអីហ្នឹងអត់ដឹងយើងមិននៅវិញហ្នឹងច្រឡំបើកចេះវាអូតូបិទទេវាចាញ់ E3 បាទអញ្ចឹងខ្ញុំបង្ហាញឲ្យបងប្អូនប្រព័ន្ធសុវត្ថិភាពបែបហ្នឹងបាទពេលដែលយើងដាក់វាចុះបាទពេលវាដាក់ចុះពេលវាគ្របដល់គម្របវាបានវាដើរណាបាទឃើញអូតូហ៎បងប្អូនបាទឃើញទេដល់ទៅទៀតវាក្រាន់ទៀតបាទឃើញទេប្រព័ន្ធអូតូបន្តិចឲ្យវាចឹងបាទឃើញបងប្អូននឹងវាដើរទៅទៀតអញ្ចឹងអត់មានបញ្ហាទេបងប្អូនហើយណាការជួសជុលរបស់យើងចប់ដោយល្អបងប្អូនអញ្ចឹងបងប្អូនទុកដាក់ម៉ាស៊ីនបោកខោឲ្យស្រួលបាទអរគុណសម្រាប់ការទស្សនា